យើងចង់ហើយប្រទេសទាំងនោះទទួលទិញម្ហូបអាហារទិញទំនិញពីកម្ពុជាសូមឲ្យប្រទេសសូមលោកជំទាវអគ្គរដ្ឋទូតតំណាងអគ្គលេខាធិការអង្គការសហប្រណវត្តកា OIC សហប្រណវត្តកាអ៊ីស្លាម OIC ជួយជំរាបជូនអគ្គលេខាធិការនិងបណ្ដាប្រទេសទាំងអស់នោះថាសូមជួយដល់កម្ពុជាក្នុងនោះរួមចំណែកទិញទំនិញពីកម្ពុជាដែលផលិតនៅកម្ពុជារອບទាំង Halal Food ដែលជាតម្រូវការនៃបងប្អូនសាសនិកមូស្លីមនៅទីនោះផងដែរសូមជួយផ្ដល់យើងជួយទិញអង្ករពីយើងជួយទិញទំនិញពីយើងដើម្បីឲ្យទីផ្សាររបស់កម្ពុជាកាន់តែរីកចម្រើនហើយក៏ជាផ្នែកមួយនៃការដោះស្រាយការងារធ្វើនៅក្នុងប្រទេសរបស់យើងនៅក្នុងប្រទេសរបស់យើង